ពួកបាជីមីយើងខ្ញុំនេះពួកយន្តហោះធ្លាប់ចេញចោលយ៉ាឥឡូវនេះនៅដើរទើមទើមនៅបើកឡានត្រឹកត្រឹកយ៉ាហើយកន្លែងខាងមុខនេះគឺក្រុមហ៊ុនរបស់ប៉ាជីមីប្រកបការងារជីវិតអ្នករត់ឈាមបាន26ឆ្នាំឆ្នាំនេះហើយធ្វើឲ្យល្អឲ្យកាន់តែល្អធ្វើឲ្យប្រសើរឲ្យកាន់តែប្រសើរធ្វើឲ្យក្រាន់បើឲ្យកាន់តែក្រាន់បើយ៉ានៅធ្វើការវាស់តាមទឹកលុយបានត្រឹមតែខែមករាកុម្ភៈមីនាមេសាបានតែ 4-5 ខែនេះទៀតនឹងបានវិលត្រឡប់ទៅសាធារណរដ្ឋប្រជាមានិតកម្ពុជារបស់យើងខ្ញុំវិញបានហើយប្រទេសកម្ពុជាគឺជាប្រទេសរបស់រួមប្រទេសកម្ពុជាគឺជាប្រទេសរបស់សមូហភាពយ៉ា